บ่าថ្ងៃទី12ខែ5ឆ្នាំ2020ថ្ងៃនេះឲ្យឡំ3ទឹកបាទប្រឹងសមត្ថភាពលីសុខាបាទមុននឹងឲ្យឡំគឺប្រាប់បច្ចេកទេសអស់ហើយបាទលីសុខាលីរដ្ឋាលីប៊ុនហួរបាទ2ទល់1បាទក៏អត់ឲ្យចាប់ក្រោយទេកូនអឺសូអីដែរយាយពូយាយRun, run, run!